Thank you.
Thank you.
Sampai jumpa.
Amen.
បាទ ព្រះទិសសាស្ត្រ តាមបព្វកា
Sau này, bà con càng nghe những từ nào càng lòng con càng phản đối được lại.
យកម្នេះមួយមកយកនោះម្នេះមកอ๋อ
Yeah.
បានដាក់បញ្ញាបានមកដឹកក្នុងនោះដែរហើយយើងយកពុទ្ធបរិស័ទមកធម្មតាមកដល់បញ្ញាបានមកដឹកដែរហើយដល់ពេលអញ្ចឹងដល់ភ័យដែរយើងមកយកចောင်းរត់ចောင်းជួយទៅមកបន្តដល់អរណាស់ការ
ជួបតំយ៉ាងអោណាតើមានប្រវត្តិឡើងមិនអនុញ្ញាតណាសូមឲ្យដល់អាបាននឹងឃើញថាបងនឹងជ័យការបានបាក់នឹងបានល្អណាលោកគ្រូព្រះដល់គ្រូប្រវត្តិឡើងគ្រូតាមថ្ងៃខ្ញុំគោបានហើយគោលើកគ្រូមានគ្រូព្រះឡាចុះគោជាព្រះសមាសាសាមស្ដាប់អរិយជាគោលហើយគោលជាគោលអាមានមិនមើលបតាមួយរបស់ជាគោលជាបៃតាជាស្ដាច់ប្រសងអញ្ចឹងគាត់ខ្លាចការគោលគោលរបស់គោលទៅបីនោះអត់បានល្អណាអត់បានល្អគាត់មិនអនុញ្ញាតសូមឲ្យដល់ថាគោលមហាអរិយណានោះនោះបីថាអញ្ចឹងគាត់យកវាមកថាតាគឺសម្រាប់ព្រះតាគឺNow.
Thank you.
Thank you.
ងទៅតែកាន់ក៏ផ្លែឈើអត់ត្រង់តែបាទ
ាសូមយើងរៀបនឹងបន្តដល់អរដែលយើងខ្លាចត្រេកអរអនុមោទនានៅក្នុងការកេតយុធរួមជាមួយនៅលោកជាគ្រប់គ្រប់គ្នាសូមអរអនុមោទនាចាំទៅមកទៅលោកចេញទៅគេមកចេញមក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 ម
ៅខាងមុខមកទៅមុខអានទៅយើងណាមកទៅខាងមុខណាស់ទៅតាមទៅនេះមិនចេះតែមកទៅតាមទៅណាមកលើមុខទៅណាហើយគាត់ប្រចាំមកឡានមកឡានណាមកទៅទៅឯងគាត់ប្រចាំតាមទៅណាបានលៀនទៀតហ្នឹងហើយ